ស្ដីអ្នកទាំងអស់គ្នាជួបគ្នាថ្មីម្ដងទៀតជាមួយ Simple Tutorial បាទថ្ងៃនេះយើងជួបគ្នាថ្មីម្ដងទៀតហើយជាមួយនឹងការប្រើប្រាស់នៅទូរស័ព្ទ Samsung Galaxy Note 8បាទថ្ងៃនេះយើងសូមបង្ហាញគន្លឹះតូចមួយទៀតហើយគឺទាក់ទងនឹងគេហៅថាការកែសម្រួល Home Screen ហើយនិង App Screen នេះគេហៅថា App Screen មានសុទ្ធតែ app តែម្ដងបាទ app យើងឃើញច្រើនជួរអញ្ចឹងយើងក៏អាចដាក់វាឲ្យបានតិចជួរប៉ុន្តែវាធំជាងមុនហើយ home screen ក៏អញ្ចឹងដែរគឺគេអាចធ្វើវាធំជាងនឹងបានឬមួយក៏តូចជាងនឹងទៀតអូខេចាំដឹងថាធ្វើយ៉ាងណាសូមតាមដានរបស់អ្នកដូចតទៅបាទជាដំបូងត្រូវចូលទៅកាន់ setting ជាមុនសិនបាទ setting តោះមកសូមចូលមកកាន់ display បាទនេះ displayតោះមកសូមចូលមកកាន់ home screen នេះហើយអូខេ home screen បាទនេះ home screen យើងមានចូលមកកាន់ទីនេះមក home screen គឺមានរាងចេះអាចកែគេហៅថា home screen គេហៅថា app screen អូខេគឺ home screen and app screen គឺ home screen only អូខេយើងកុំកែវានេះកន្លែងនេះគឺ home screen grid មានន័យថាយើងអាចដាក់វាឲ្យចេញជា5x5នេះមើល1 2 3 4 5ចុះទៅនេះ1 2 3 4នេះ4x4 5x5 អូខេនេះគឺ5x6 អូខេហើយនេះគឺ app screen គឺយើងអាចដាក់រួមមកតូចចំណងនេះគឺ6 5x6 1 2 3 4 5 6 2 3 4 5អូខេគឺ5x6 បន្លោះ2 3 4 5 6 1 2 3 4 5អូខេយើងអាចដាក់ឲ្យតូចជាងហ្នឹងឲ្យធំជាងហ្នឹងឲ្យដាក់ 5x5 អូខេនេះគឺរាងធំហើយ 4x5 វារាងកាន់តែធំទៀតអូខេបាទមើលទៅអូខេ apply សារលំនេះមើលទៅវារាងធំចឹងតែម្ដងស្រួលមើលចំពោះអ្នកមានបញ្ហាឬខ្សោយភ្នែកអីយើងអាចមើលតាមនឹងស្រួលអូខេបាទសូមត្រឡប់មកកាន់ដើមវិញអូខេ home screen ដល់មក app screen grid 15x6 រាងតូចអូខេ apply បាទអូខេគឺរាងតូចនេះគឺជា home screen បាទការបង្ហាញតកតងនឹងការពង្រីកឬក៏បង្រួមនៅ home screen ហើយនិង app screen ក៏បានបញ្ចប់ហើយដែរបាទសូមអរគុណអ្នកនរគ្នាដែលចំណាយពេលវេលាក្នុងការតាមដានបាទសូមអរគុណសូមជម្រាបលា